Còn lên nè, còn lên. Cha mày, bỏ học xa chúng mày em phết. Chà. Vô vô. Anh mau xa mà này anh mà đá chạy bay mà tàu cho thịa mạch. Vì mau xa cho mày mà ngay bay con mà tàu. Ê kê mày. Mày cho thay nhầm chẳng hề anh mến. Mày ngay hai nhầm mau ta. Nhưng mà bán xong mà anh mau nè. Cùng lưu chấn mấy tao mà tàu mà kìa thật bác. Mày lưu xô tập hôn ấy. Nơi kê bác ca tiệt. Ê nì. Mình kê bác con ta. Mà tàu tàu cho mà chiêng ơi chiêng à chiêng bát ní bà con mà tao cho mùi mình bay sao tập phục rồi mong ấy bà ba giờ cho mà săn mà chăng cha ế ăn lên bóng thôi mà tao mà ăn ai mến cha ồ mà ai thế mình chăm nhôm pro viên thay ơi nhôm cân lôi thế này ê ai chật lo mẹ không muốn khai khăn ngọc ấy khát tinh tui ai thế phối à nát cột dương chia khổ xa tao mùi ấy nằng ní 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 bà này thả mệt nhá lên nay tao nay nó mới có score này thả bóng chiêng sao ổn hả? Thầm ếch? Anh tức nếch chứ xong sao còn anh? Chà. Hai con lính, hai con anh á, mình xong sao chứ chương bạc con bình cao, mình thẹp mai đâm phổng. Ôi má, sao máy đi hay khỏi mình xong sao chứ mày thẹp mai đây. À, mình ấy, mơ tả tức nóng khoảng ba đây tả. បាទមកផ្ទះខ្ញុំតិចមកខ្ញុំត្រូវការខ្ចីលុយផ្ទះនេះមីងនៅម្ដុំណាដែរផ្ទះខ្ញុំមកនៅម្ដុំតែនៅជិតខាងខ្ញុំមកលឿនមកខ្ញុំចាំចាមែនទេហៅសេអូមកទៅអីអញទេហៅមកខ្ចីលុយហ្នឹងព្រឹងហៅខ្ចីអំណោយមែនជំរាបសួរអ្នកមីងចាចាមីងចង់ស្នើកម្ចីមិនដែរអូខ្ញុំផឹងស្នើ2លានហ្នឹងឯងអូអញ្ចឹងអ្នកមីងជួយផ្ដិតមេដៃបន្តិចទៅព្រោះឯកសារខ្ញុំឃើញហើយចាខ្ញុំសុំអ្នកធានាម្នាក់មកអូមានអ្នកធានាទៀតខ្ញុំឲ្យកូនខ្ញុំធានាបានអត់ខ្ញុំអត់ហ៊ានហៅអ្នកចិត្តខាងព្រោះឯខ្លាចគេនិយាយដើមហ្នឹងឯងអូបាទបានអ្នកមីងចាកូនលេងណាអើកូនលេងមកធានាមិនតិចអូខ្ញុំមិនធានាឲ្យទេគេលោតតែឲ្យបងទៅខ្ញុំមានលុយណាបងឯងមីកូនទូទូនេះមកធានាបន្តិចមកអូមិនដឹងជាស្អីទេអាលុយមានហ្នឹងណាទុកចៃគេទៀតអាមកបែកតានេហ្នឹងឯងអឺបងអូនលេងនេះនេះមកអូនឯងហ៎ចាហេក្មួយឯងមិនប្រាក់គ្នាមែនអត់ផងខ្ញុំសង្សារអូនលេងអ្នកមីងនិយាយសួរមកក្មួយហ៎សង្សារទៀតហ៎ចុះអាជើងប៉ះកង់នោះអូយម៉េចអញ្ចឹងមិនបាច់មានអ្នកតានេក៏បានដែរអ្នកមីងស្អែកអ្នកមីងអាចទៅបើកលុយបានណាចាជំរាបលាមកខ្មៃចាចាជំរាបលាទៅសិនឯងលីនមីលបយោអាជើងប៉ះកងនោះសង្សាហើយអាស៊ីអូនោះក៏សង្សាទៀតហើយហុងឯងនេះមានសង្សាម្ដងប្រហែលណាអូទៅពីរនាក់នោះច្បាស់ណាស់ទៅពីរនាក់ចាអីកូនសាហាវម៉េចមានសង្សាម្ដងពីរនាក់ដូចការចំណាក់នេះពីរកំមុំសោះអូយអូយសុំសុ
្រៃទេម៉ែលោកប៉ា500,000ព្រមទាំងគេទេនាំកូនមកបេះលោកពូចង្អុលទៅធ្វើម៉េចអូយអីកូនល្អច្រើនម៉េចម៉ែមិនមែនគ្មានលុយទិញទេមិនចេះតែនាំបេះទៅអបសក់ពេកហ្នឹងណាម៉ែអបសក់ទៅខ្ញុំខ្ជិលអើយម៉ែពូចឹកឲ្យម៉ែអើយពូចឹកអូយមកវិញម៉ែងាប់ហើយងាប់ហើយម៉ែអូយកូនខ្ញុំងាប់ហើយជួយបងអូយកូនខ្ញុំងាប់ហើយជួយកូនខ្ញុំបងកូនលែនកូនលែនអូកូនលែនអើយកូនលែនអត់ដៃបាត់ជកូនស្លាប់ចោលម៉ែអញ្ចឹងមិនបានកូនអាយុខ្លីម្ល៉េះកូនលែនមែនទេកូនស្លាប់ហើយមែនចាកូនលែនមែនមែនមិញមិញលេតាលេពូចិត្តស្លាប់ហើយចាអូយបន្តយលែនមិញមិញអូនលែនស្លាប់ហើយមែនចាបន្តយអូនលែនអត់ឲ្យកូនមិនចាំបងបងគ្រាន់តែបានដំណឹងនឹងភ្លាមបងហោះមកពីកាแรភ្លាមមកអូយអូនលែនអូនលែនមិញអូនលែនស្លាប់ហើយមែនចាអូនលែនអូនលែនណែបងអ่ะបងឯងតែជីវិតភ័យខ្ញុំខ្លាំងពេកខ្ញុំជីសង្ខារមិនដៅយំខ្លាំងហ៎ឯអាណាក៏មិនភ័យខ្ញុំសង្ខារលែនណាបងឯងសង្ខារដែរបាទចូលយើងសង្ខារលែនដែរមែនបងអីយ៉ាមក៏បែរតែយើងសង្សារលេងណាអឺអីបត់ធោឯងកូនខ្ញុំសង្សារម្ដង4នាក់បត់ធោអានលេងហេតុអីក៏អូនសារបានម៉េចមានសង្សារម្ដង4នាក់អើយអញជុំយកស្ដាយស្រយស្អីសារបានងាប់ពីស្លាប់ទៅមិនថាគេសារបានអញ្ចឹងបើគេសារបានមែនណាគេយកមួយចាមួយអីតែនេះគេយកទាំងអស់ហ่าព្រោះតែគេឆ្លាញ់ស្មោះហើយមែនទេម៉ែខ្ញុំជាស្រីស្មោះជាងគេនៅកម្ពុជាសត្វតាស្រីស្មោះជាងគេនៅកម្ពុជាអ្ហ៎ស៊ីមិនជើងចា